ស្ដែងស្ដែងតួអង្គនាងនាគបានបង្ហើបថាពេលដែលសម្ដែងខ្យល់បោកបោកផាត់ស្បៃឲ្យរស់រវើកដូចជាទេវតាជួយបងប្អូនជាទីគោរពរាប់អានកាលពីបោកព្រឹត្តិការណ៍កីឡាស៊ីហ្គេមប្រចាំឆ្នាំ2026លើកទី30កម្ពុជាធ្វើជាម្ចាស់ផ្ទះកម្ពុជាបានបង្ហាញមហាព្រឹត្តិការណ៍នៃការបោកនោះបែបប្រវត្តិសាស្ត្រពិតជាគួរឲ្យព្រួយពិតជាគួរឲ្យមានការចាប់អារម្មណ៍ជាមួយនឹងការកកើតឡើងនៃទឹកដីនគរកោកធ្លក នៅក្នុងនោះផងដែរការកកើតឡើងនៃទឹកដីនៃប្រារិទ្ធាណាចក្រកម្ពុជាគឺហាក់បីដូចជាបង្ហាញថាគឺកូនខ្មែរកើតចេញអំពីនាគនឹងជាពិសេសក្រោយពេលដែលមានការរួមសម្ព័ន្ធមេត្រីជាមួយនឹងព្រះបាទហ៊ុនទៀននិងព្រះនាងលាវជីរហូតមកទល់នឹងពេលបច្ចុប្បន្នរឿងរ៉ាវព្រះនាងនាគជាមួយនឹងព្រះថោងដែលជារឿងព្រេង បានបន្សល់ទុកអរិយាពេជ្រជាច្រើនពាន់ឆ្នាំមកនេះគឺនៅតែដកជាប់នៅក្នុងដួងចិត្តរបស់ពលរដ្ឋខ្មែរជាពិសេសនៅក្នុងមហាព្រឹត្តិការណ៍ធំៗគឺឃើញមានការបង្ហាញសោដ៏ពិសេសនិងឈុតឆាកដ៏សំខាន់នៅក្នុងនោះផងដែរបែបប្រវត្តិសាស្ត្រដែលធ្វើឲ្យប្រទេសជាតិខាងមានការផ្ញើផ្អើលយ៉ាងខ្លាំងដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំជួសូមមេត្តាជួយ Subscribe នឹងไลน์ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អាននៅពេលដែលយើងបិទបញ្ចប់នៃព្រឹត្តិការណ៍កីឡាស៊ីហ្គេមនៅក្នុងនោះផងដែរព្រឹត្តិការណ៍ដ៏ចាំមួយនេះមានការបង្ហាញទស្សនវិជ្ជាធំធំជាច្រើនជាពិសេសទស្សនវិជ្ជានៅព្រះថោងតោងស្បៃនាងនាក៏ដូចជារឿងដែលនគរកោកធ្លកឬក៏ជាទឹកដីកំណើតរបស់ប្រទេសកម្ពុជា នេតការីដែលជាតួអង្គសម្ដែងព្រះនាងនាបានចម្លៀងរឿងពិតនិងអភិនេហានៅរាត្រីថ្ងៃសម្ដែងនោះគឺមានខ្យល់បោកបោកមកចូលរួមសម្ដែងនិងជួយបោកបោកផាត់ស្បៃដែលធ្វើឲ្យខ្លួនដែលជាកន្ទុយនាធ្វើឲ្យមាននឹងភាពរស់រវើកដោយក្រុមការងារមិនបានត្រៀមកង្ហារជាជំនួយនោះទេជាការប៉ុណ្ណានៅក្នុងថ្ងៃបោកព្រឹត្តិការណ៍កីឡាស៊ីហ្គេមនៅពេលកន្លងទៅ នឹងការសម្ដែងដ៏អស្ចារ្យរបស់តួអង្គព្រះថោងនិងនាងនាក្នុងឈុតឆាកកំណត់នៃនគរខ្មែរបានធ្វើឲ្យអ្នកទស្សនាមើលហើយដកកោចំហមាត់ក្រៅតែពីទស្សនវិជ្ជានឹងការរៀបចំដ៏អស្ចារ្យនេះហើយគឺនៅមានការសម្ដែងដ៏រស់រវើករបស់តួអង្គទាំងពីរថែមទៀតផងដែលធ្វើឲ្យមានភាពទាក់ទាញយ៉ាងខ្លាំងអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺនាដការី ដែលជាតួអង្គព្រះនាងនាគឺបានទម្លាយអំពីរឿងរ៉ាវអភិនិហានៅរាត្រីថ្ងៃសម្ដែងនោះគឺមានខ្យល់បោកបោកដែលចូលរួមសម្ដែងជួយបោកផាត់ជាស្បៃដល់រូបខ្លួននិងកន្ទុយនាឲ្យមានភាពរស់រវើកនិងពោពេញដោយភាពស្រស់ស្អាតនិងជាមួយនឹងក្រុមការងារមិនបានត្រៀមកង្ហារសម្រាប់ចំនួននោះទេគឺមានខ្យល់បោកបោកមកតែម្ដងមិនតែប៉ុណ្ណោះ នាងបានបន្ថែមទៀតថាគឺនៅពេលដែលខ្លួនហាត់សមគឺมันមានខ្យល់បោកបោកមកនោះទេដែលជាមូលហេតុមួយគួរឲ្យមានជំនឿថាដូនតាឬទេវតាបានផ្ដល់ជំនួយធ្វើឲ្យឈុតឆាកមួយនេះកាន់តែដូចពិតៗនឹងលើពីនេះទៅទៀតសូម្បីតែព្រះច័ន្ទក៏បញ្ចេញនៅពន្លឺរស្មីដើម្បីលម្អមើលទៅភាពអស្ចារ្យមកទាំងព្រមទាំងធម្មជាតិនិងទាំងទេសភាពដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like